អាដាមអឹងឈុនលឹមបានសន្យាថានឹងផ្ដល់ប្លង់កម្មសិទ្ធិជូនប្រជាពលរដ្ឋឲ្យអស់នៅឆ្នាំ2023អាដាមទេសរដ្ឋមន្ត្រីអឹមឈុនលឹមដែលជារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនិជ្ជកម្មនិងសំណង់បានថ្លែងនៅក្នុងពិធីចែកវិញ្ញាបនបត្តិសម្គាល់ម្ចាស់ចំណាវត្ថុចំនួន4ភូមិនៅក្នុងពីសង្កាត់កាលពីព្រឹកមិញដែលបានចោះវោវែងជាប្រព័ន្ធនៅឆ្នាំ2014កន្លងមកថាយ៉ាងយូរនៅឆ្នាំ2023ខាងមុខប្លង់កម្មសិទ្ធិនឹងត្រូវប្រគល់ជូនពលរដ្ឋអាចអស់អាចដល់បន្តទៀតថាមកដល់នៅពេលនេះលទ្ធផលសរុបទូទាំងប្រទេសនៃការចេញបានកម្មសិទ្ធិជូនដល់ដៃប្រជាពលរដ្ឋគឺបានចំនួន 4,52,298 បានហើយក្នុងនោះការចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធ 2,800,206បាននេះកាលនោះដែរអាដាមទេស្រតមន្ត្រីក៏បានឲ្យប្រជាពលរដ្ឋដែលទើបតែទទួលបានថ្មីសូមឲ្យថែរក្សាឲ្យបានល្អព្រោះថាដីធ្លីគឺជាអាយុជីវិតរបស់យើងទាំងអស់គ្នាសូមបញ្ជាក់ថាសម្រាប់ខេត្តប៉ៃលិនមកទល់នឹងពេលនេះប្រជាពលរដ្ឋទទួលបានចំនួន 1,449 បានលើទំហំដី 73,327 ហិកតាសម្រាប់1,070គ្រួសារ